អឺពូចង់និយាយពីបញ្ហាពូបានទទួលលិខិតមួយច្បាប់នេះអាក្លូវាផ្ញើផ្ញើវាផុសហ្មងវាផុសប្រហែលជា2ម៉ោងមុននៅលើ page ផ្លូវការវាមើលឥឡូវពូពូអានលិខិតដែលអាក្លូវាសរសេរខ្លួនឯងពូចក់វាដាក់ពូចក់ផ្ញើមកលិខិតសុំចុះចាញ់ខ្ញុំបាទឈ្មោះជឿនបញ្ចក់ក្មួយក្លោដាក់ឈ្មោះឲ្យថ្មីថាចក់នីនីពូធ្វើលិខិតនេះឡើងដើម្បីសុំចុះចាញ់ក្មួយក្លោលើការរៀប distract ព្រោះពូគ្មានពាក្យអីតបតក្មួយតទៅទៀតទេក្មួយឌីសពូចុកចុកពេកចំចំពេកធ្វើឲ្យពូកាំងដូចម៉ាស៊ីនកលេថងរោទៅមុខមិនរួចហើយឡាតែតរកគិតអីមិនចេញពូពិតជាមានការសោកស្ដាយដែលបានលួចស៊ីពេរបស់ក្មួយសង្ឃឹមថាក្មួយអភ័យទោសឲ្យពូផងពីពូបរោះបរាជ័យសុបីតែឡើងយន្តហោះចេញចក់សាក់សីរស់ពាក់មីអានេះគឺសំណេរក្នុងលិខិតអញ្ចឹងបានន័យថាលិខិតសុំចុះចាញ់ដែលអាក្លោផុស2ម៉ោងមុននេះអានេះគឺជាលិខិត fake ដែលសរសេរដោយអាក្លោផ្ទាល់ហើយសម័យខ្លួនពូនេះมันបានតែសុំឯណាចុះចាញ់ឯងស្អីទេអាក្លោណាអញប្រាប់ឲ្យច្បាស់អត់មានឯងយកមកផុសស្អីណាតាមក្បាលវ៉ាឡៃប្រាប់មហាជនស្អីអញសុំចុះចាញ់អញគ្មានមកចុះចាញ់ឯងអញប្រាប់ឲ្យក្នុងកំឡុងពេលនេះទី1អ្វីដែលពូកំពុងតែស្ងាត់មិនទាន់ធ្វើការ counter content ទៅវាវិញទី1ពូជាប់ដៃរឿងរៀបចំក្រុមបាល់ទាត់ផ្ការិចនេះទៅកូរ៉េមួយពាក់មីដែលរសារពូភ្លេចប៉ាសពតក៏ពូ cancel ទី2ដោយសារមករយៈធំនេះពូជាប់ថត MV ជាមួយបងប្រុសកាមេរ៉ាបត់កត្រឹមថ្មីរបស់គាត់នេះត្រៀមចូលឆ្នាំនេះវាធ្វើឲ្យពូមកមានញឹកអញ្ចឹងมันអាចទាន់មានពេលដើម្បីសរសេរប៉ារ៉ូលតទៅវាវិញអញ្ចឹងបានន័យថាអាក្លូគឺជាជនឆ្លៀតឱកាសហើយអាក្លូអញប្រាប់ឲ្យច្បាស់បើឯងមិនដកសំណេរនេះចេញវិញទេពូប្រាប់ឲ្យអាក្លូអញនឹងមិនលើកលែងឲ្យឯងនោះទេណានិយាយគ្នាហើយហើយឥឡូវពូនិយាយក្នុងនឹងប្រយសង្គ្រាមនេះគឺមិនទាន់ចប់ទេបើវាហៅប៉ុណ្្នឹងហើយបើវាហ៊ានសំបីតែធ្វើលិខិត fake ចុះចាញ់អាណាទៅទៅធ្វើដូចយានសាយមិនអាចចុះចាញ់នៅគ្មានមូលហេតុមិនឯងក៏ចាញ់ឯងស្រួលស្រួលមិនអាក្លោអញប្រាប់ឯងឯងត្រៀមឲ្យអញសុកចិត្តចំណាយលុយទិញលូភ្លេងពី YouTube មកទៀតលេងអានេះម្ដងជ្រុលលូកឲ្យលូកឲ្យឯងផ្អើលមក2025នេះយ៉ាអាក្មេងនេះវាសិតតែចេះឯណាខ្លែងលិខិតខ្លែងខ្លែងសិតឯងសុំចុះចាញ់ឯណាមានសាក់សីរោះឯណាពាក់មីទៀតមែអាជំងឺយកទៅឯងអត់រួចខ្លួនទេឯងអត់មានទុកឯងក៏ក្លឿនដែរប្រាក្លូរវល់កំពុងរៀបចំឃ្លាការងារមិនទាន់អស់ផងឯងឡើងថត MV អានេះវាលូចេញឯណាស្អីឯណាវាលិខិតសុំចុះចាញ់លើកតុងសឯណាយេអាជំងឺយកទៅនេះបិទ line នេះពូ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 ខលទៅទីប្រឹក្សាពូបន្តិចសារ៉េមើលភ្លេងសារ៉េមើលអីបន្តិចវាអត់ឲ្យឯងតនេបានតែចិត្តចូលឆ្នាំអីតនេអត់បានមកនេះមកនេះតនេបានមកបើវាមិនឲ្យតនេវាកំដរវាបន្តិចអត់ទេត្រូវតែលូកអីត្រូវតែលូកអត់មានដកអីអត់មានដកវិញទេពូឡាយឲ្យយូរបន្តិចមកពូឈប់រើបុគ្គលិកនៅអូយឈប់ហើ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 យអឺពូបានខេងខេង មិនពេលឃើញពូខេពូខេយូរហើយតាំងពីម្សិលមួយថ្ងៃណាក្នុងករណីអឺប៉ូលីសស្រុកខាងខាងស្រុកស្រុកចន្ទ្រាខេត្តស្វាយរៀងឯងចាប់អា Power Ranger មិនមែនស្លៀកឈុត Power Ranger ប៉ូលីសចាប់ហៅទៅអប់រំធ្វើកិច្ចសន្យាអត់ទេអាពីរនឹងវាប្រហោះម៉ូតូដល់ពេលវាស្លៀកឈុត Power Ranger ទៅវាប្រហោះម៉ូតូទៅប៉ូលីសហៅវាមកធ្វើកិច្ចសន្យាអប់រំឲ្យទៅវិញតើមិនដឹងគាត់តែគ្នាស្លៀកឈុត Power Ranger ហ្នឹងក៏ចាប់គ្នាដែរអត់មិនទេកុំយល់ច្រឡំបងប្អូនអស់លោកតាលោកយាយអាពីរនឹងប្រហោះម៉ូតូគេមានទាំងវីដេអូគេមានទាំងអីទៀតបានគេហៅវាមកអប់រំហ្នឹងបើវាមិនប្រហោះម៉ូតូគ្មានណាគេហៅវាមកទេប៉ូលីសគេរវល់ធ្វើការណាតែវាប្លែកដែរចេះមាន Power Ranger ណាប៉ុន្តែពូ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 ឆ្ងល់តែវាមិនប្រែកាយនៅពេលហ្នឹងបើប៉ូលីសចាប់មិនក៏វាមិនប្រែកាយទៅ Power Ranger វាអាចថាប្រែកាយអញ្ចឹងវាគួរណាស់តែប្រើគេហៅថាអឺ power ចុងក្រោយឬក៏ last energy ដើម្បីទល់តបទល់តនេះតបតជាមួយនឹងប៉ូលីសវិញតែនេះអត់ពងនិយាយមែនប៉ុន្តែបើសិនបើពីនឹងតដៃប៉ូលីសធ្ងន់ណាកុំលេងសើចមួយ Power Ranger អត់បានទេណាចង់ថាអូ Power Ranger ប្រែកាយម៉ែមែនទេត្រីកម្លៃអេក៏ទៅមានដែរមែន Power Ranger សពម៉ូតូមកជំងឺយោទៅពីពីចេះកំងឈុតបានទៀតដល់ Power Ranger ទៀតលយមកទៀតដែរដូចពូនិយាយទៅបើវាពាក់ Power Ranger ជិះម៉ូតូអាណាគេចាប់វាអានេះវាលើកអាលើកគេហៅមកអប់រំចឹងហីអានេះវាចូលករណីគេហៅថា Power Ranger ទំនើងអា Power Ranger ទំនើងវាប្រែកាយប្រែអត់ទាន់ពេលនោះវាប្រែកាយតែប្រែអត់ទាន់អូលេងសាមួយ Power Ranger ណែក្មួយក្មួយខ្លះមើលអត់ទាន់ទេណាជំនាន់ Power Ranger នេះមានឯបងណែ Spider-Man ឃើញមានហើយ Spider-Man ឃើញមានតាម stop តាមអីទៅ Spider-Man តែឥឡូវចេញ Power Ranger មកវាម្យ៉ាងដែរហ្នឹងហើយធ្វើដល់ Power Ranger ឲ្យភ្លើឲ្យប៉ូលីសចាប់បានពូនិយាយលីវើពូលមួយប៉ារីសអើឥឡូវដូចជាទៅវិញគឺគាត់ទៅធ្វើកិច្ចសន្យាអប់រំកុំឲ្យមានករណីលើក្រោយទៀតតែប៉ុណ្្នឹងឯង។